បេសកកម្មជិះម៉ូតូដល់រកប្រាសាទប៉ុន្តែឥឡូវវង្វេងពេញព្រៃហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំបានមកដល់ឆ្លងទៅខាងចិត្តបុរីហើយឥឡូវនេះខ្ញុំមកដល់លើស្ពានទេឥឡូវខ្ញុំមកទាំងអស់គ្នាមើលយើងមកពីរនាក់មកពីស្នូលមកប៉ុន្តែមកដល់ស្ពានទេមកដល់ចិត្តបុរីមានគ្នាឲ្យ3 4នាក់ទៀតនោះមានកញ្ចោះមានអីយើងអាចមកលេងបានបាទខ្ញុំបានទៅលើវិញហើយព្រោះអីខឲ្យហូបសិនtrờiខ្លាំងដែរម៉ូតូខ្ញុំហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានមកដល់អីហ្នឹងដល់កទូតហើយឥឡូវយើងរកអីហូបបាយញ៉ាំបាយសិនដើម្បីឲ្យមានកម្លាំងបន្តដំណើរទៅមុខទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាចាំទស្សនាខ្ញុំបន្តទៀតថាខ្ញុំចូលក្នុងប្រាសាទហ្នឹងតើផ្លូវពិបាកប៉ុណ្ណាតើការរុករកប្រាសាទមួយនេះគឺខ្ញុំរកឃើញឬមិនឃើញបាទអញ្ចឹងឥឡូវខ្ញុំកំងបាយបានហើយនេះគឺជាបាយទ្រូងមាន់បាទនេះមាន់ស្រែពិតៗមកជាតិចំយ៉ាងនេះទឹកស៊ុបមាន់ចំផងមាន់ស្រែឥឡូវខ្ញុំហូបអីហើយខ្ញុំពីកន្លែងខ្ញុំហូបបាយទៅទទួលទៅផ្លូវចូលហ្នឹងវាដី2 គីឡូកន្លះខ្ញុំទៅនេះទៅខ្ញុំអត់ស្គាល់ផ្លូវទេខ្ញុំទៅតាមអ្នកដែលចេះគេមកពីខាងគេមកដែរទេអញ្ចឹងការរុករកចូលនៅក្នុងប្រាសាទខ្វាន់2ឬមួយទៀតខ្វាន់2នេះខ្ញុំអត់សង្ឃឹមថាបានទៅដល់ 100%ទេព្រោះអីខ្ញុំមកលើកទី1ដែរអញ្ចឹងអ្នកចេះគេថាគេស្គាល់ខ្ញុំទៅតាមគេខ្ញុំសង្ឃឹមថានឹងទៅដល់ប្រាសាទហ្នឹងចុះព្រោះអីបងមួយដែលមកខ្ញុំហ្នឹងគាត់ថាគាត់មកពីរងគាត់រកប្រាសាទហ្នឹងអត់ឃើញតែបើខ្ញុំគាំងបណ្ដោយឥឡូវខ្ញុំមកដល់ផ្លូវចូលហើយចូលក្នុងហៅគេបងចូលក្នុងហៅគេអត់ស្គាល់ដែរហ្នឹងភូមិ105អូខ្ញុំចូលទៅភូមិ105គឺនេះនៅកែងបាទកែងហ្នឹងផ្លូវចូលទៅគឺទៅចាក់បេតុងទេឥឡូវខ្ញុំរងចាំអ្នកចេះមកដឹងគ្នាបានណាស់ទេពងរងចាំគាត់មកអញ្ចឹងចាំពួកគាត់មកខ្ញុំអាប់លេបន្តទៀតបាទខ្ញុំខំចាំនៅក្រៅតែពួកគាត់ទៅដល់ក្នុងអស់លេងហើយសេតមែនតើបាទខំចាំមកបាទអញ្ចឹងបន្តទៀតទៅលោកបានឃើញអញ្ចឹងអានេះគឺជាផ្លូវចូលមានចាក់បេតុងប៉ុន្តែខ្ញុំមិនថាចាក់បេតុងប្រវាយបានទេនេះគឺជាទៅតាមដងផ្លូវគឺចឹងហើយខ្ញុំជិះតាមផ្លូវបេតុងមកឥឡូវយើងមកដល់ផ្លូវហុយហើយគឺយើងហុយមែនតើខ្ញុំមិនដឹងថាពេលយើងទៅលេងកន្លែងណាមួយដែលយើងខំបានមកហើយយើងឃើញទៅភាពដែលស្អាតបែបនេះពេលព្រឹកគឺថាអារម្មណ៍គឺស្រស់ស្រាយមែនតើអញ្ចឹងខ្ញុំចង់រីកមិនឲ្យបងប្អូនទាំងអស់គ្នាធ្វើរឿងដែលយើងចូលចិត្តនោះយើងនឹងរកដីសុខឲ្យខ្លួនឯងពុតប្រកបបើយើងអញ្ចឹងធ្វើការហោមានពេលក៏យើងដើរលេងម្ដងម្កាលទាំងអស់គ្នាគឺថាទីនេះគឺស្អាតមែនតើ
nhưng mà đang là camera tháo các cái ra để mới tới đây bây giờ chỉ một tố bạn ấy cứ chơi sofa mình tên mà lợi giờ cho một con đi bên bay được đặt cá mà mà tốn họ thì bấy họ chặt cái ruột lớn họ thì muốn cứ ra đặt cái ruột hồn trong lòng tha mình to nó tiếp thôi một vài bạn đấy nếu mà muốn nó tôi sang không bị đau đi sao mà cứ dương cho một con chơi đi tôi biết cái thôi trà đá bây giờ đi sâu tép tép cu lần tìm mũi đây trong ăn máu hay coi chúng tôi ba làm mấy ô Hiroshima nếu một ngọt ní lọc cho bạn qua đấy còn mà bị nhận thế từ đây không mà quát score play cho bà tính mình tam quát đấy vào máy nhà lấy ngái số có anh cho mình đo sát hai bàn lâu rồi ủa ngọc thế á lấy thương ban bên tôi nói đi đây bà thì bút nhé ba mà tổ chấm biết ô đấy nâng biên trong này ông hay đó so sánh cho tiền mà giữ thọt cái thọt chứ mũi mũi thì mình xa tới đây thôi mà lại mình đến ở trong khoai bong bong với sẵn còn khoai bên tên với chọn đó khoai bên tên tôi bị bỏ không trước khi khoai ô là tao có đi nó không đi cứ tham miên slide cho mình đến năng học theo là bộ với nhé cứ chi phu flow và bây giờ nó lại bé bay phải cho anh xong con học rồi sân các bạn từ ai xong con học rồi sân chi phu làm cái nó máy xong thôi bạn đi cứ phơi trôi không biết ôn nó chạy tu bóng bóng ha bị tám phơi cho ca đâu bóng bóng trong phim nó tin đi từ được phim tao đông phơi không sai lắm miền tận nè cho chân ba chim mà to cho play phải offroad đấy nắng bạn có cho đó mùi tha cả đào lấy đi bia ở trong mỏ offroad ấy flow off cũng năng tế to bị năng tế cái tháp flow sự tập play flow ở tiết cố
đó cứ sờ bài này đây bong bóng ngọc này bà miền này cho chỉ mà tô cho bay bọc tong tới ban còn giờ rom tha sau chứ cứ lo mơ mà nà tí phao tam tí có phao cha mình mò là mò cho bị giặt quay mà tôi nhưng mà tôi sport đấy vô mò up một cái adventure chẳng bị hiểm của bạn tinh vào trong không tha bị bóng bóng óng lên mình cho chật video đi complete like share subscribe xong nặng với phố lâu trong mà nó cho chơi mình tên mà có tha video đấy bóng bóng tôi dừng ra tới có tha máu còn nè xu vào ba mà đi cho tam vào tipo hơi cha mình tên mà tôi muốn cứ bạn cho mình tên vào với tôi nhầm đi cho tế còn sáng một phơi mà phơi một bạn mình tên ô sờ bài lấy quá bà đang ngày ôn ngọt này áo cũng đồng với binh tây bà rồi sao khơi thế vậy vậy kỹ năng và nhắm bộ được với nhấy mấy pin play vào rồi có cho sáng điện thoáng bớt đúng không thôi bò mục quá sao mục trình mục một nói bò tôi nhá mục bò tôi nhá với mình play vào lâu quay cả cắm chỉ mà tôi ra rồi một sàn còn ta lớn vùng vây pin play sờ bái bông bông với pin play đua sờ bái bên tay mà
1-0 បាទ 1-0 1-0 បាទឥឡូវដួសតមួយ 1-0 1-0 sao mới lâu đuôi chưa ហ្នឹងហើយបងប្អូនទាំងអស់គ្នាគឺថាបងប្អូនមើលវីដេអូនេះបានហើយតែខ្ញុំនេះគាត់ថាមិនបាច់មកទេបើអ្នកមិនស្គាល់ផ្លូវទេគឺមករកឃើញទេឥឡូវខ្ញុំកំពុងតែវេពីព្រៃបាទតែសប្បាយខ្ញុំចង់លេងសាច់លេងហ្នឹងបាទឥឡូវគឺច្បាក់ម៉ូតូខ្ញុំគឺសេតមែនតើបាទខ្សាច់មែនតើបងសម្បករៀងធូបាទនឹងទុកចិត្តហើយនេះបងដែរខ្ញុំឃើញបងវារួមឲ្យអ្នកពូថាឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំបានមកដល់ហើយប្រាសាទប្រធានផាន់2បន្ទាប់ពីយើងជិះម៉ូតូកាត់ហុយកាត់ព្រិលកាត់ផ្សែងមកគឺដើម្បីមកទស្សនាប្រាសាទប្រធានផាន់2នេះបាទគឺមិនងាយបានមកដល់ទេខ្ញុំវិញបងប្អូននាំដល់ពេលមកដល់គឺសប្បាយចិត្តមែនតើអញ្ចឹងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកទស្សនាជុំវិញប្រាសាទសិនជុំវិញប្រាសាទបាទអញ្ចឹងបងប្អូនទស្សនាមកជុំសិនទៅបន្តិចទៀតខ្ញុំនឹងថតក្បាច់ចម្លាក់ដែលនៅសេសសល់ឲ្យបងប្អូនទាំងអស់គ្នាទស្សនាបាទនេះមួយជុំនៃប្រាសាទប្រធានខ្វាន់2នេះបាទបងប្អូនទាំងអស់គ្នាខ្ញុំមកនេះខ្ញុំធ្វើវីដេអូ2វីដេអូទី1គឺជាវីដេអូការជិះម៉ូតូចូលមកដល់ក្នុងប្រាសាទនេះតើសកម្មភាពជិះម៉ូតូនេះគឺបែបណាវីដេអូទី2ខ្ញុំនឹងលម្អិតអំពីប្រវត្តិអំពីប្រាសាទអំពីកម្ពស់នៃការសាងសង់ប្រាសាទនេះអញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like និង share ក្នុងម្នាក់មួយផងព្រោះខ្ញុំរីករាយឲ្យបងប្អូនបើមកគ្នាច្រើនឬក៏មានអ្នកស្គាល់ជូនមកបានមករកឃើញបាទបើយើងមកឆៅតាម Google Map គឺអត់មានទេនៅក្នុងតំបន់នេះអត់មានសេវាទេនេះបងប្អូនទាំងអស់គ្នាប្រាសាទនៅសល់តែរូបរាងតែមួយប៉ុណ្ណោះចំណែកប្រាសាទនេះគឺបានខូចខាតអស់ហើយដែរក៏បានស្រុតទៅក្រោមអស់ផងដែរបាទយើងបានមកទេបងប្អូនទាំងអស់គ្នាគឺតើអ្នកព្យាយាមបានមកដល់បាទបងប្អូនទាំងអស់គ្នានេះគឺជាចម្លោះឆិតបែបនេះខ្ញុំសន្និដ្ឋានថាជំនាន់ដូនតាគាត់សាងប្រាសាទហើយគាត់អាចនឹងមានតាំងរូបសំណាកបាទប៉ុន្តែមកដល់ពេលនេះគឺបាត់បង់អស់ហើយតតែទូប្រាសាទតែប៉ុណ្ណោះប្រាសាទខ្វាន់2កសាងឡើងនៅសតវត្សទី8គិតមកដល់ពេលនេះមានអាយុកាលចន្លោះពី900ទៅ1000ឆ្នាំប្រាសាទនេះនៅសល់រាងតែមួយប៉ុណ្ណោះនៅក្នុងទឹកដីខេត្តកោះចេះប្រាសាទនេះគឺជាផ្នែកមួយនៃរាជធានីសម្ភបុរៈនៃដែនដីចេនឡាកោកខ្ញុំនឹងលម្អិតបន្ថែមទៀតនៅក្នុងវីដេអូនេះទៀតបាទឥឡូវបងប្អូនមកទស្សនាខ្ញុំមកជុំសិនទៅ
អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនេះស្គមថាបងប្អូននឹងចូលចិត្តអំពីការជិះម៉ូតូបោះតង់និងស្វែងរកប្រាសាទនានាបាទ